េចាំដល់ចាំខ្ញុំយកទុកចាសសូមជម្រាបសួរបងប្អូនឡើយនេះគឺថាការដើរកំសាន្តមើលសួនសត្វនៅភ្នំតាម៉ៅហ្នឹងគឺយើងបានបញ្ចប់ហើយក៏មិនទាន់បញ្ចប់ទេគ្រាន់តែថាដល់ម៉ោងញ៉ាំអាហារពេលថ្ងៃឡើយហ្នឹងបងប្អូនឃើញហើយកំពុងតែញ៉ាំចាំចាំគេមិនជួយចាំគេបានទេអូអូមកខាងខ្ញុំអត់ក៏ចាំចាំគេខ្ញុំអត់ខ្ញុំអត់អូហេវ៉ៃមិនដាំនេះអូយសំបាយណែម៉ៃហើយដល់បាយហើយអូនហូបបាំងមុខទៀតទៀតដកចេះដកឲ្យឃើញឈប់ណាចាឥឡូវនេះឃើញថាខ្ញុំនៅតែថ្លៃម្ដងកូនតដល់លពូសំយ៉ាងដែលបានចូលរួមភវិការចំនួន200ក្នុងការនាំបងប្អូនមកដើរកំសាន្តក៏ដូចជាបានចង់និយាយថាឲ្យគាត់មានឱកាសបានស្គាល់ខ្ញុំតមកក៏ដូចជាផ្ដល់សម្ភារៈសសារទៅដល់គាត់ហើយមកខ្វះឯងខ្ញុំចាំគាត់បានតាអូយមកមួយពីរនាក់មកហ្នឹងហើយបបអូយល្ងាត់មកខ្ញុំថាក្តាមប្រែឆ្ងាញ់នេះឆ្ងាញ់ហ្នឹងឆ្កាញ់ខ្លាំងណាស់ក្តាមប្រែខ្ញុំតែខ្ញុំដាក់ប្រែណាឆ្កាញ់តាមស្រែបងហ្នឹងហ៎ចុះតខ្លាញ់ចឹងឆ្កាញ់ខ្លាំងណាអូយបញ្ញាដាក់ក្បាលបងក្វៃទៅបញ្ញាដូចសលៃហ៎បងក្វៃដូចអីវិញនេះមើលខាងពួកនោះអស់សាច់